មកពូញ៉ានៅណា ទៅផឹកបើវាភ័ក្រ ហើយនឹងអញចេះតែបដ ாய் ពូបញ្ញាទៅផឹកមិនកើត ហើយថៃ អើយអញឆ្ងល់ដែរនេះ ថៃ ហើយមិនបដ ாய் គាត់ទៅផឹកហើយបើទៅផឹកផឹកបាត់អោបស្រីបាត់ថ្ងៃគិតបាច់ អូយក៏មានទេថ្ងៃក៏ចេះ ឯងកុំចេះជឿតាស្រាចូលខ្លួនស្អីក៏ហ៊ានដែរចរិតពូបញ្ញាអញដឹងច្បាស់ទៀត មិនឲ្យដឹង អញដឹងព្រោះអីអញធ្លាប់ អូយមែនឥឡូវវាចាក់អុចខ្ញុំទៅហើយនេះ អញអាចបានចាក់អូនទេ តាមមនុស្ស មែនទេហ្នឹងឯង អូយ ថ្ងៃសាក់ទេទៅសួរមិនសួរឥឡូវហ្នឹងពុងពុងពុងតានេះហ្មងមែនទេ បងទៅអី កុំទុកចិត្តឲ្យសោះអញទេទៅវិញអញក្តៅជំនួសនឹងឯងដូចបាយពុះចឹងនេះអញលឺតែផឹកតែអី អូយ អត់ ក៏គ្មានទេ ទៅ ចំណគាត់ ពី គាត់ រអ្នកពី មិនស្រី អីមក មានអីទេ អត់ជឿទុកចិត្តបាននឹងឯងស្រាចូលពោះណែណាទៅដឹងអញត្រូវតែទេត្រូវតែទេរកផោះតាងឲ្យបានពូបញ្ញា ក៏មានទេ អត់មានទេនឹងឯងចេះទុកចិត្តអញ្ចឹងណាថ្ងៃក្រោយកុំចេះទុកចិត្ត បើមិនទុកចិត្តប្តីទុកចិត្តណាគេយក នេះយ៉ាទៅណាមិនក៏ទុកឲ្យពួកម៉ាខ្ញុំនៅតែឯងអញ្ចឹងបែរកាមេរ៉ាបែរកាមេរ៉ា បងវាថាបើឯង មានមនុស្សស្រីអត់បែរកាមេរ៉ាឲ្យឆាប់ ណាណាទៀត អត់ទេមានទៀតមានទៀត អូយកែវច្រើនមែនលើ ហើយកែវច្រើនកំប៉ុងច្រើនម្លេះ អឺកំប៉ុងចិត្តបាយច្រើន ឃើញអត់ឃើញអត់ថ្ងៃឃើញអត់ថាកុំទុកចិត្តទៅមានស្រីហើយហើយអ៊ំអ៊ំពូពូនឹងក៏អញ្ចឹងដែរឥឡូវបែរកាមេរ៉ា360ភ្លាមហើយអ្នកលក់នៅនឹងស្រីឯប្រុសអ្នកលក់នៅនឹងស្រីឯប្រុស អញគ្មានស្រីអញទុកចិត្តប្តីអញថ្ងៃកំប៉ិតចាក់អុ ឯង ចពេក កុំប៉ិតចុ កំប៉ិតចាក់អុចនេះចាក់អុចយកខ្លួនឯងនេះនិយាយចេញ អញ មក មួមកក្តៅក្តាហាយចំនួននឹងឯងនេះ ថៃអត់មានក្តៅក្រហាយប្តីអញនឹងតែអត់មានស្រីទេព្រោះដោយសារតែមុខអញក៏ស្អាតយល់អត់បាច់មុខអញគ្មានមុនទេអញ្ចឹងហើយគឺប្តីអញត្រូវតែស្រឡាញ់ថ្នាក់ថ្នមអញឯងយល់អត់ អូយទៅនេះតាំងពីប្រើ តាំងពីមួយស្លៃជុតមុខប្រើឈុតមុខស្លៃឡាកបោមកអូនិយាយមកស្បែកមុខគឺស្អាតហ្មងយកទៅណានិយាយទៅ នេះឯងនិយាយមើលអញនឹងអត់ប្រើអញ្ចឹងណា ថ្ងៃប្រើប៉ុន្តែប្តីថ្ងៃចាក់អុចឲ្យប្តីពុនអញឆ្លោះ អាបានចាក់រោគអញគ្រាន់តែបារម្ភនឹងឯងកុំចាប់បណ្ដោយផឹកទេ បារម្ភ អញគ្រាន់បារម្ភបណ្ដោយទៅផឹកផឹកផឹកនឹងឯងគិតមិន បារម្ភ ហើយមកផឹកផឹកហើយស្រីដើរចុះដើរឡើងជន់កែពឹបធ្ួដៃគ្នាអញ្ចេះពឹបឡើងបាត់គេគិតមិន OK អញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់លើប្តីខ្ញុំចាទៅមុខទៀតអត់អីទៅមុខទៀតអត់ដឹងអីណាប៉ុន្តែឥឡូវសំខាន់គឺគេស្រឡាញ់ សំខាន់ម៉ាក់នេះជឿជាក់ជាមួយស្បែកមុខសាហាវដោយសារតែប្រើប្រាស់ស៊ីនបងប្អូនតាគ្នាមុននេះស៊ីនសាហាវបងប្អូនតាគ្នាបាទចង់បងប្អូនតាគ្នាចង់ដឹងថាឈុតមុខល្អផលតម្រាណាបាទទៅមើល feedback មួយម៉ាក់នេះ នេះគឺជាស្បែកមុខចាក្មួយបបងមករាផ្ទាល់ហ្មងបងប្អូនទាំងអស់គ្នាមុខគាត់គឺមានបញ្ហាមុខមុនខ្ទុះធំធំខ្លាំងមែនតើបងប្អូនទាំងអស់គ្នាតែគាត់បានមកព្យាបាលជាមួយនឹងឈុតមុខរបស់ឡាកាម៉ូបងប្អូនទាំងអស់គ្នាគឺគាត់តែងតែលាបជាមួយស្រោមហើយធ្វើការលាបជាមួយលេយប់ពីលើបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាគឺគាត់ថតស្បែកមុខគាត់ទុកឲ្យបងប្អូនទាំងអស់គ្នាមើលហ្មងថាព្យាបាលបាត់អត់បងប្អូនទាំងអស់គ្នាពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនចាគាត់ប្រើជាមួយសលៃជូតមុខឡាកាម៉ូផងប្រើជាមួយឈុតមុខចាឡាកាម៉ូផងបងប្អូនទាំងអស់គ្នាហើយសម្រាប់សលៃអ្នកទាំងអស់គ្នាដឹងហើយគឺផ្ទុះការគ្រប់គ្រងខ្លាំងមែនតើបងប្អូនទាំងអស់គ្នាសំខាន់គឺព្យាបាលរាល់បញ្ហាស្បែកមុខមុខបងប្អូនមានមុនមានជាំមានស្នាមចាគឺអាចសាកប្រើជាឈុតបាន3មុខនេះគឺស្បែកមុខបងប្អូនដឹងតែស្អាតមកវិញ100%ហ្មងអ្នកទាំងអស់គ្នាបានមើលស្បែកមុខគាត់អ្នកទាំងអស់គ្នាដឹងហើយបងប្អូនគឺគាត់ប្រើមួយថ្ងៃទៅមួយថ្ងៃតតែស្បែកមុខគាត់ស្អាតហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានស្បែកមុខស្អាតកុំភ្លេចហ្វាក់ប្រើជាមួយឈុតសលៃឡាកាម៉ូទាំងអស់គ្នាណា។